សួស្តីបងប្អូនទាំងអស់គ្នាឥឡូវយើងរៀនមេរៀនតទៀតគឺមេរៀនខ្នោះក្នុងជំពូក2មេរៀនទី1គឺខ្នោះអញ្ចឹងយើងមើលទី1ចំណុចទី1គឺគេនិយាយពីនិយមន័យនៃខ្នោះអញ្ចឹងយើងត្រូវចាំនិយមន័យនៃខ្នោះអញ្ចឹងគេថាខ្នោះគឺជាអង្គធាតុរឹងមួយដែលអាចចល័តជុំវិញចំណុចនឹងមួយដែលគេហៅថាចំណុចតម្រអូឬហៅថាអតម្រគេប្រាស់ខ្នោះដើម្បីសម្រួលដល់ការងារដោយប្រើកម្លាំងតូចដើម្បីលើកអង្គធាតុដែលមានទម្ងន់ធ្ងន់ជាមើលលើរូបមកហើយក្នុងរូបហ្នឹងគេនិយាយពីសមាសភាពនៃខ្នោះសមាសភាពនៃខ្នោះហ្នឹងក្នុងខ្នោះនីមួយៗគេមានចំណុចសំខាន់ចំនួន3ចំណុចសំខាន់របស់វាណាវាមាន3ចំណុចទី1គឺចំណុចតម្រចំណុចតម្រគឺនៅត្រង់ O ជាចំណុចនឹងដែលរបាវិលជំវិញអញ្ចឹងយើងមើលលើរូបមកគឺមានចំណុចតម្រ O ហ្នឹងគឺដើម្បីឲ្យរបាហ្នឹងវិលជំវិញចំណុចតម្រនៅនឹងថ្កល់ទេចំណុចទី2គឺកម្លាំងសង្កត់ឬក៏កម្លាំងចលករជាកម្លាំងដែលយើងផ្ដល់ឲ្យទៅលើខ្នោះចឹងយើងមើលលើរូបមកគឺមាន SE ហ្នឹងតាំងឲ្យកម្លាំងចលករសង្កត់នៅត្រង់ចំណុច B ហ្នឹងគឺកម្លាំងចលករហើយមួយទៀតគឺទម្ងន់នៃអង្គធាតុឬក៏កម្លាំងទប់គេតាំងឲ្យ SR ជាទម្ងន់របស់អង្គធាតុដែលយើងចង់លើកតើមកយើងមើលលើរូបមកគឺមានបន្ទុកមួយ SR គេតាំងឲ្យ SR ហើយចាប់នៅត្រង់ចំណុច A ចាប់នៅត្រង់ចំណុច A អញ្ចឹងចំណុចសំខាន់របស់ខ្នោះហ្នឹងមាន3ទី1ចំណុចតម្រ O ទី2កម្លាំងសង្កត់ឬក៏កម្លាំងចលករ FE ទី3គឺទម្ងន់អង្គធាតុឬក៏កម្លាំងទប់តាំងដោយ SR មួយទៀតគឺដៃខ្នោះគេថាចម្ងាយពីចំណុចតម្រទៅកម្លាំងសង្កត់ហៅថាដៃកម្លាំងសង្កត់ហើយចម្ងាយពីចំណុចតម្រទៅកម្លាំងទប់ហៅថាដៃកម្លាំងទប់ចឹងមើលពីចំណុច O មក A គេហៅថាប្រវែងខ្នោះឬក៏គេហៅថាដៃកម្លាំងទប់ពី O មក A បន្តមកពី O មក B ពី O មក B ហ្នឹងគេហៅថាដៃកម្លាំងសង្កត់ឬក៏គេហៅថាប្រវែងដៃខ្នោះមួយទៀតគេហៅ DE ប្រវែងដៃខ្នោះចលករ DR ប្រវែងដៃខ្នោះទប់ហើយយើងត្រូវចាំថា SE ហ្នឹងតាំងឲ្យកម្លាំងចលករ SR តាំងឲ្យកម្លាំងទប់ហ្នឹងគឺទប់បន្ទុកមានទម្ងន់ហើយកម្លាំង SE ហ្នឹងគឺជាកម្លាំងសង្កត់ដុំថ្មឲ្យរបាហ្នឹងមានលំនឹងហើយចម្ងាយពី O មក B តាំងឲ្យប្រវែងដៃខ្នោះពី O មក A តាំងឲ្យប្រវែងដៃខ្នោះទប់ពី O មក B តាំងឲ្យប្រវែងដៃខ្នោះចលករអញ្ចឹងដើម្បីឲ្យខ្នោះមានលំនឹងយើងតាមគោលការណ៍រក្សា1ម៉ោងអញ្ចឹងយើងបាន FE គុណនឹង OB អញ្ចឹង SE ហ្នឹងគឺជាកម្លាំងសង្កត់ឬក៏ហៅថាកម្លាំងចលករគុណនឹងប្រវែងខ្នោះ OB ហ្នឹងប្រវែងខ្នោះពីអតម្រមកតមកទៀតគឺស្មើនឹង FR គុណ OA អញ្ចឹង FR ហ្នឹងគឺជាកម្លាំងបន្ទុកហើយពី O មក A ហ្នឹងគឺជាប្រវែងខ្នោះទប់ឬក៏គេហៅថាដៃកម្លាំងទប់ពី O មក A មួយទៀតគេអាចទៅសេរូបមន្តហ្នឹងបានមួយទៀតឬក៏យើងអាចទៅសេថា FE គុណនឹង DE ស្មើ FR គុណនឹង DR ចឹងយកកម្លាំងចលករគុណនឹងប្រវែងខ្នោះចលករស្មើនឹងកម្លាំងទប់គុណនឹងប្រវែងខ្នោះទប់គឺ DR មួយទៀតគេអាចទៅសេរូបមន្តនឹងមួយទៀតគឺការតាំងរបស់គេគឺឬក៏ S1 គុណនឹង D1 ស្មើ S2 គុណនឹង D2 ចឹង S1 D1 ស្មើនឹង S2 D2 ហ្នឹងការតាំងរបស់វាដែរយើងត្រូវចំណាំថា S1 D1 ហ្នឹងគឺជាកម្លាំងចលករប្រវែងចលករហើយ S2 D2 ហ្នឹងកម្លាំងទប់ប្រវែងទប់ចឹងយើងមើលឧទាហរណ៍មកដើម្បីអនុវត្តរូបមន្តគោលការណ៍រក្សា1ម៉ោងនៃខ្នោះគេមានខ្នោះមួយ
đai chùm ngay pi chùm nội tùm rô từ cầm lăng sẵn cót cứ đề muối đề cái ai tăng đề muối các bạn smart nâng pi mày nâng chùm ngay pi chùm nội tùm rô từ bẩn tục cầm lăng túc cứ đề pi rư cả đề s smart nâng xôn chạy bà mày ba bẩn tục miền tùm ngôn fp rư cả s smart nâng bù rồi nhiều tuần ta kỳ trơ pra cầm lăng sẵn cọt mùi rư gọ nó ngọ bà man đầm bấy ở khno nâng miên lùm nâng chẳng kỳ trơ ca cầm lăng mùi tiết bà man đầm bấy ở khno miên lùm nâng chẳng chứ mơ máu bà thi lùm hạt cái prap đề muối mà pí đề pí xôn chạy pra mát hơi pí mà nâng bù rồi nhiều tuần chẳng chứ mơ đầm nọ sài chẳng đầm nọ sàiยังอาจจะ say วันปีหรือbiết ta kỳ trơ pra cầm lăng sẵn cọt muối bà man đầm bấy ở khno miên nâng rư coiยังอาจจะ say ท้า โรคกำลังสังกัดมุ้ยหรือก็ก็บานได้อะไรนึงจังยังมือเลือรุกปะตอเมารุกไปยังคือเมียนขนัวกวาดดมทมอมาดมจังมวยนั่งตางเอากำลังสังกัดตรองจุดหน่อยให้ปีโอมานั่งตางเอาไปไว้ขนัวเดมุ้ยสมานังปีใหม่ปีโอmột b ปีโอmột b คือต่างโดยเดปีสมาโซนใจปรามาสเจียบไว้ขนอตุบให้ดมทมอไปยังจับตรังจำนวนเบต่างโดยปีจังดำใบเอาขนวนังเมียนหลุมหนึ่งยังเตอปลากำลังประมาณดำใบสังกัดเวียดำใบเลือกดมทมอนังรวยจังยังตามกูกาเรศาหมอมังดำใบเอาขนวเมียนหลุมหนึ่งรูตราแต่รูปมนต์ใบยืงมีใบรูปเบียบยังกาตางใบยืงคือคนนองโออาคือกำลังตีมวยกำลังสังกัดคนนองปีอะตำรวจยืงคือโออาสมานังคนโอเบยังประวัยโอเบตางได้เดปีให้นั่งตางปีหรือก็รูปมนต์ยืงมวยติดคนเดสมาคนเดหรือก็มุ้ยคนหนึ่งเดมุ้ยสมาปีคนหนึ่งเดปีจังลมหัดบ่ยังกี่ปรับปีเดมุ้ยกี่สู้โรมุ้ยยังตีโรมุ้ยยังบ่เดมุ้ยมาอังตีปีมาบานใจนะคนบ่มาบานใจจังมุ้ยสมาหนึ่งปีคนเดปีเลือเดมุ้ยยังบ่ประมาณไปที่คนบ่มาบานใจมุ้ยสมาปีคนเดปีใจởเดมวยให้ยังสรองสมรรถกรรมเกมอเกปรับไอ้คลายังสรองไอ้ปันไตยังก็ตรจำได้ต่างอ้อยกำลังจลก็เดต่างอ้อยบ่ไหวขนวจลก็ต่างอ้อยกำลังตุบเดต่างอ้อยบ่ไหวขนวตุบจำรูปมนหน่อยจำกาต่างจังสรองสมรรถกรรมปีปีสมานังบูโรยนิวตันต่างอ้อยบรรทุกให้เดมวยคือสมานังปีไม้เดปียังคือสมานังโซนใจปรำไม้ยังสร้างสมรรถกรรมบานให้ยังจำนวนขนมรูปมนยังคือมวยสมาปีคนเดปีใจởเดมวยจังนอมเอามวยสมานังมวยยังคือบุร้อยคนนังโซนใจปรำเดปีใจนังเดมวยยังคือปีใหม่จังยังใจเวียเมายังบ้านมารอยอยู่ตนจังโดยนี้กำลังสังกัดมวยสมานังมารอยอยู่ตนจังนังปีได้ยังปลาขน้อยยังจำแหน่งกำลังยังปลาแต่กำลังมารอยอยู่ตนเตะดับไว้เลือกดมทมอนังโดยนี้เจมนายกำลังตายมารอยอยู่ตนปนโนดำใบเลือกหรือพลาตีเวียเมียนในท่าบาเกปลาขน้อยได้เมียนบันดอยได้ขนัวนังประวัยจระกอเดมวยนังเวนเชียงประวัยได้ขนัวบรรทุกเดปีนุเกจำนายกำลังจระกอติดเชียงบรรทุกจังเมียนในทาบรรทุกเวตำงนบัวโรยอยู่ต้นยืงปลาขนัวเตยยืงปลากำลังใต้มาโรยอยู่ต้นเตดับใบเลิกดมทมอมาดมนังจังยืงจำนายกำลังยืงปลาแต่กำลังมาโรยอยู่ต้นดับใบเลิกดมทมอมาดมนักบัวโรยอยู่ตน
ចឹងមេរៀនទី1នៃខ្នោះហ្នឹងចំណុចទី1យើងសង្ខេបបានប៉ុណ្ណឹងហើយជួយចុច subscribe ឲ្យម្នាក់មួយផងដើម្បីបានវីដេអូមេរៀនថ្មីបន្តទៀតអញ្ចឹងនេះចំណុច1វីដេអូក្រោយនឹងចេញចំណុច2ដើម្បីបញ្ចប់មេរៀនចប់មេរៀនហើយយើងនឹងអនុវត្តលំហាត់មេរៀននៃខ្នោះហ្នឹងជាច្រើនទៀតអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតអរគុណ